មានអ៊ីមប៊ូននៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយ allergy ខ្ញុំចូលចិត្តអ៊ីមប៊ូសមានអ៊ីមប៊ូននៅក្បែរខ្លួនលែងបារម្ភពីបញ្ហាបាទរឿងបន្ទាប់លោកកតុងរឿងបន្ទាប់ប៉ុន្តែកម្មវិធីនេះបានឧបត្ថម្ភផ្ដាច់មុខដោយអ៊ីមប៊ូសបាទបន្ទាប់នេះយើងនិយាយរឿងនៅឯខេត្តសៀមរាបតែម្ដងលោកកតុងថាយើងបានចុះប្រតិបត្តិការកាលពីចុងសប្តាហ៍នេះឥឡូវយើងបានព័ត៌មានដកកុពាក់ព័ន្ធនឹងរឿងអង្គរឡែននិងលោកជំទាវអ៊ំលីអ៊ំអេងនិងលោកផូស៊ីផាបាទឥឡូវព័ត៌មានលម្អិតនឹងលោកកតុងសូមឲ្យលោកកតុងអធិប្បាយជូនប្រិយមិត្តយើងក៏ដូចជូនដល់លោកទាំងពីរហ្នឹងដែលកំពុងតែតតាំងគ្នាហ្នឹងចង់ស៊ីសាច់ហត់ឈាមថាតម្លៃណាក៏មិនខ្វល់ដែរលោកកតុងប៉ុន្តែអ្វីក៏ដោយសូមឲ្យមានភាពយុត្តិធម៌ទាំងសងខាងកុំឲ្យយុត្តិធម៌មួយខាងអញ្ចឹងធ្ងន់មួយខាងបាក់មួយខាងអត់ទេអ្នកសារព័ត៌មានបានត្រឹមតែផ្សាយភិក្ខុខាងណានិយាយមិនលោកកតុងត្រូវតែបកស្រាយឲ្យគូភិក្ខុឲ្យស្មើគ្នាមិនអញ្ចឹងរឿងខុសនឹងត្រូវទុកឲ្យតឡាការធ្វើការចោះឬក៏មានអ្នកសម្របសម្រួលខ្ញុំនឹងចូលរួមផ្សាយព័ត៌មានដោយមិនចាំបាច់គិតលុយទេបាទបាទបាទយ៉ាងម៉េចដែរឥឡូវមើលបាទលោកស្រីប្រិមិត្តទរទេសរិទ្ធជនគឺកាលពីចុងសប្តាហ៍កន្លងទៅដែលក្រុមការងារដឹកនាំដោយលោកកញ្ញាសែនបារាបានចុះទៅដល់ខេត្តសៀមរាបបាទហើយនៅខេត្តសៀមរាបនោះគឺយើងបានចូលទៅដើម្បីសិក្សានៅករណីមួយដែលជាភាពចម្រូងចម្រាសលើផ្ទៃដីដែលត្រូវបានលក់នឹងទិញដែលក្នុងតម្លៃប្រមាណជាជាង10លានដុល្លារសហរដ្ឋអាមេរិកដែលស្ថិតនៅក្នុងភូមិសាស្ត្រភូមិសណ្ដាយឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីខេត្តសៀមរាបដែលនៅទីនោះយើងបានជួបនៅភៀកគីទាំងសងខាងដែលជំរងចម្រាស់ប្រទែងបន្ទោះគ្នានេះករណីដែលតាក់ទងទៅនឹងការទិញលក់ដីប្រមាណជា223ហិកតាដែលភាគីខាងម្ចាស់ដីនោះគឺមានលោកស្រីលីអ៊ំអេងហើយនិងលោកផូស៊ីផាផងដែរដែលបានបាទបញ្ជាក់ថាគាត់គឺជាម្ចាស់ដីដែលបានលក់ទៅឲ្យភាគីអ្នកទិញនោះគឺដែលមានឈ្មោះដូចជាទូសភឿនលុយបញ្ញាញ៉ែមសធានិងងិនវុតបាទហើយនៅក្នុងនោះដែរយើងបានស្នើសុំនៅការបញ្ជាក់បន្ថែមជុំវិញករណីប្រទូប្រទៀងគ្នានេះជាមួយនឹងកញ្ញាមួយណារ៉ាដែលជាអ្នកគ្រប់គ្រងទូទៅរបស់គម្រោងអភិវឌ្ឍអង្គរឡែនបន្ទាយស្រីផងដែរដែលជាក់ស្ដែងគឺលើលើផ្ទៃដីប្រមាណជាជាង200ហិកតានេះអលលូស្រី223បាទ223ហិកតាដែលនេះគឺជាទួលលេខបបែកទៅតាមប្លង់គោលក៏ប៉ុន្តែអ្វីដែលមានការប្រែប្រួលនោះគឺនៅក្រោយពេលដែលអញ្ញោធអប្សរាបានចេញនូវសេចក្តីជូនដំណឹងចំពោះចំណុចទីតាំងដីមួយចំនួនដែលត្រូវបានចាត់ទុកថាជាដីបូរាណដ្ឋានឬក៏ដីដែលត្រូវអភិរក្សក្រោមការគ្រប់គ្រងរបស់អញ្ញោធអប្សរាហើយការប្រទីនបន្ទងគ្នានេះអលលូស្រីគឺកើតឡើងដោយសារតែការទិញលក់ដីហើយអ្នកដែលបានទិញដីនោះមិនបានបង់ប្រាក់គ្រប់ចំនួនទៅដល់អ្នកដែលបានលក់ហើយភាគីម្ចាស់ដីដើមបំផុតនោះគឺលោកជំទាវលីអ៊ំអេងហើយលោកជំទាវលីអ៊ំអេងនេះបាទបាទបានតំណាក់តំណងលក់ហើយត្រូវបានលោកផូស៊ីផានិងឈ្មោះគឹមសុធាបាទគឹមសុភានេះបានទិញពីលោកជំទាវលីអ៊ំអេងតែម្ដងដែលកាលដែលទិញនោះគឺក្នុងតម្លៃប្រមាណជា7លានដុល្លារសហរដ្ឋអាមេរិកហើយលោកផូស៊ីផានិងគឹមសុភានេះក៏បានលក់បន្តទៅឲ្យភាគីអង្គរឡែនបន្ទាយស្រីក្នុងតម្លៃប្រមាណជា10លានជាងបាទ10លាន80ម៉ឺនជាងមិនតម្លៃបាទក្នុងតម្លៃសរុបហ៎បាទសរុបទាំងអស់លើផ្ទៃដីដែលគាត់បានធ្វើកិច្ចសន្យាលក់ទិញត្រឹមត្រូវមានការដឹងឮត្រឹមត្រូវហើយនៅពេលដែលមានការបង់ប្រាក់បាទក្នុងការកក់ 20% 20% ពីព្រោះថាតាមកិច្ចសន្យានោះគឺទិញជាដំណាក់កាលចំនួន5ដងឯណោះអលោកស្រីក្នុងរយៈពេល24ខែដែលត្រូវទូទាត់3ខែម្ដងហើយ 20% នៃតម្លៃលក់ទិញនឹងគឺត្រូវតែទូទាត់
ក្នុងដំណាក់កាលនីមួយនីមួយក្រោយមកក៏មានការយឺតយ៉ាវក្នុងការបង់ប្រាក់បង់រំលោះនៅលើតម្លៃដីសរុបនឹងគឺមានបញ្ហាយឺតយ៉ាវនេះហើយដែលជាការកើតនៅភាពប្រទែងប្រទង់គ្នាបាទដែលភាគីខាងម្ចាស់ដីបានបញ្ជាក់ថាភាគីអង្គរឡែនបន្ទាយស្រីបានទិញដីគ្រប់ចំនួនប៉ុន្តែបានចេញសែកដែលគ្មានលុយទៅឲ្យម្ចាស់ដីហើយយឺតយ៉ាវក្នុងការបង់ប្រាក់ថ្លៃទិញដីមិនគោរពកិច្ចសន្យាលក់ទិញដែលអាចជាការឆបោកហើយទី4ទៀតគឺកិច្ចសន្យាមិនគោរពហើយបើសិនជាមិនគោរពទៅតាមកិច្ចសន្យានៃការលក់ទិញនោះទេនឹងត្រូវដកហូតដីមកកាន់កាប់វិញទៅដល់ម្ចាស់ដើមដោយដាច់ទាំងប្រាក់កក់ទាំងអស់តែម្ដងបាទចំណែកឯភាគីអ្នកទិញឯនោះវិញអលលស្រីប្រិមិត្តទូរទស្សន៍ជនក៏បានបញ្ជាក់និងបកស្រាយមកវិញដែរថាសែកនោះគឺគ្មានលុយគ្មានលុយគឺបង្កក់លុយមិនអាចបើកបានដោយសារតែហេតុផលគឺដីនោះមិនគ្រប់ចំនួនបាទហើយទី2គឺផ្អាកនៅការបង់ប្រាក់ថ្លៃទិញគឺបង់រំលោះនេះគឺដោយសារតែរងចាំភាគីម្ចាស់ដីចូលខ្លួនមកដោះស្រាយក្នុងករណីដែលតាក់ទងទៅនឹងសេចក្តីជូនដំណឹងរបស់អញ្ញាធិអប្សរាដែលបានកំណត់ថាទីតាំងដីមួយចំនួនដែលបានទិញនោះគឺស្ថិតនៅក្នុងតំបន់អភិរក្សឬជាគេហៅថាបុរាណដ្ឋានហើយមួយទៀតចំណុចទី3ភាគីខាងទិញបានបញ្ជាក់ថាភាគីលក់នេះគឺមិនគោរពតាមកិច្ចសន្យាឬក្លែងពីការលក់និងទិញនៅដីជាក់ស្ដែងហើយចំណុចទី4គឺភាគីអ្នកទិញដដែលបានទាមទារគ្រប់គ្រងលើផ្ទៃដីដែលបានទិញជាក់ស្ដែងនោះតែម្ដងបាទបាទអរលោកលោកស្រីនិងកញ្ញាចាំឃើញថាភាគីដែលភាគីខាងទិញហ្នឹងលោកកតុងគាត់ចង់បានឲ្យអប្សរាចេញសិនប៉ុន្តែខ្ញុំឆ្ងល់ខ្ញុំឆ្ងល់តែមួយទេបាទការដែលយើងព្រមព្រៀងគ្នានេះខាងភាគីអ្នកទិញនេះដែលអៃដាំទូសុភឿននេះគាត់ព្រមព្រៀងទិញហើយដែលមានទាំងកិច្ចសន្យាបាទទទួលសិទ្ធអីត្រឹមត្រូវក្នុងការចរចាទិញដីអប្សរាហ្នឹងអញ្ចឹងគាត់ព្រមព្រៀងឲ្យទិញដីអប្សរាហ្នឹងអញ្ចឹងហេតុអីបានគាត់ទៀមទាទៀតនៅចុងក្រោយនេះដោយសារអីបាទខ្ញុំនៅមិនទាន់យល់ថាដោយសារអីបាទយើងព្រមព្រៀងឲ្យយើងធ្វើទៅតាមកិច្ចសន្យាទៅគឺចប់តែម្ដងមិនអញ្ចឹងលោកកតុងបាទត្រូវសំណួរនេះហើយដែលខ្ញុំបានចោទសួរទៅលោកជំទាវលីអ៊ុំអេងថាតើមុននឹងលោកជំទាវបានលក់ដីដែលត្រូវបានចាត់ទុកថាជាតំបន់អប្សរាប្រមាណជា18ហិកតានោះថាតើភាគីអ្នកទិញបានដឹងមុនដែរឬទេបាទលោកជំទាវបានបញ្ជាក់ថាភាគីអ្នកទិញគឺអង្គរឡែនបន្ទាយស្រីបានដឹងរួចជាស្រេចហើយក៏បានបញ្ជាក់ថាដីដែលគាត់ទិញដែលជាចំណុចក្រោមការគ្រប់គ្រងរបស់អប្សរានោះគឺគាត់ធ្វើជាសួនច្បារបាទសាធារណៈបម្រើដល់សាធារណៈដែលវាមិនប៉ះពាល់អ្វីជាកម្មសិទ្ធិឯកជនរបស់ភាគីម្ចាស់គម្រោងអង្គរឡែនបន្ទាយស្រីទេបាទហើយក៏មានកិច្ចព្រមព្រៀងទិញលក់ត្រឹមត្រូវទៅលើផ្ទៃដីនោះទៀតផងបាទប៉ុន្តែក្រោយមកបែរទៅជាខាងភាគីបាទអង្គរឡែនបញ្ជាក់ថាគឺជាការមិនពិតទៅវិញហើយបញ្ជាក់ថាដីទាំងនេះដែលរាប់ចូលទៅក្នុងតំបន់គ្រប់គ្រងរបស់អប្សរាត្រូវតែទូទាត់កាត់កងហើយនឹងធ្វើកិច្ចសន្យាថ្មីបញ្ជាក់បន្ថែមទៅលើទំហំផ្ទៃដីសរុបដែលបានចុះកិច្ចសន្យាជាមួយគ្នាកាលពីមុនទៅវិញបាទកិច្ចលោកស៊ីផាគាត់នៅតែទទូចឲ្យទទួលស្គាល់ពីកិច្ចសន្យានៅថ្ងៃទី3ធ្នូ2018បាទ2018គឺនៅមានសពលភាពដល់ដែរនេះបើយោងទៅតាមលោកស៊ីផាបាទលោកស៊ីផាគាត់សម្រេចថាត្រូវតែទទួលព្រោះឯគាត់ទទួលបានមេដៃនេះខ្ញុំក៏ឃើញដែរបាទឯកសារបាទគាត់ផ្ដិតមេដៃបាទនេះសូមជំរាបបងប្អូនគាត់ផ្ដិតមេដៃបាទគាត់ផ្ដិតមេដៃដែលមានព្រមព្រៀងគ្នាទាំងលោកស៊ីផាទាំងកឹមសុភាបាទទាំងសឹមថនទាំងលោកទូសុភឿននិងងិនវុឌ្ឍទៀតផងជាសាក្សីហើយជាមួយនឹងបុណ្យសកុនធីរាទៅទៀតបាទមានប្រថាប់ត្រាមេធាវីទៅទៀតបាទនេះបើយោងទៅតាមឯកសារហើយសម្បីសម្ដីចុងក្រោយរបស់លោកស៊ីផាក៏គាត់
ៅតែទទួលកិច្ចសន្យា3ធ្នូ2018គឺនៅមានសុពលភាពរបស់គាត់យងចឹងអញ្ចឹងបើមិនយល់ទៅតាមកិច្ចសន្យានេះយឹកធ្វើកិច្ចសន្យាទៅអីណាប្រាត់មេដៃលុបជើងហ្នឹងមិនចឹងបាទមួយទៀតលោកកតោមួយទៀតខ្ញុំចង់ជំរាបឬក៏លោកកតោជំរាបទៅបានដែរបាទកិច្ចសន្យាមួយទៀតបាទដែលចុះនៅថ្ងៃទី27មិនិល2019មិនចឹងហ៎បាទឥឡូវលោកកតោមានអ្វីបាទលោកកតោឃើញបាទខ្ញុំចង់ជម្រាបជូនអស់លោកលោកស្រីប្រិមិត្តទូរទស្សនិកជនបន្តិចខាងដើមបន្តិចចុះបាទហ្នឹងហើយកុំមកថាចូលជ្រៅពេកទៅពិបាកបងប្អូនប្រិមិត្តយើងពិបាកស្ដាប់បាទយើងរំលឹកឡើងវិញបន្តិចតកតងទៅនឹងករណីដែលទិញម្ចាស់ដើមនោះគឺលោកជំទាវលីអ៊ំអេងបាទម្ចាស់ទី1តែជាម្ចាស់ដើមលើដីគឺ223ហិកតាដែលស្ថិតនៅក្នុងគុំខ្នាតសំដាយស្រុកបទីស័យខេត្តសៀមរាបនេះហើយភាគីលោកផូស៊ីផាបាទបានទិញបន្តពីលោកចំទៀវលីអ៊ំឯងហើយបានលក់ជាបន្តទៅឲ្យភាគីទុសភឿនដែលជាតំណាងរបស់អ្នកផ្សេងៗទៀតដែលមានលុយបញ្ញាញ៉ែមសធាងិនវុតអីជាដើមនេះអានឹងកិច្ចសន្យាទទួលការអនុវត្តសិទ្ធិនិងកាតព្វកិច្ចត្រូវឯងសិទ្ធិនិងកាតព្វកិច្ចគេមានអ្នកតំណាងអីជាដើមអញ្ចឹងទៅរវាងគូភាគីកនិងភាគីខបាទហើយនៅពេលដែលភាគីអ្នកទិញដីបន្តពីលោកផូស៊ីផាមិនបានបំពេញនៅកាតព្វកិច្ចតាមកិច្ចសន្យាក្នុងការបង់ប្រាក់បាទជាដំណាក់កាលជាដំណាក់កាលរហូតដល់5ដំណាក់កាលនោះមិនគ្រប់ចំនួនហើយនឹងយឺតយ៉ាវឬក៏មិនបានបង់ជាហេតុធ្វើឲ្យលោកផូស៊ីផាមានការពិបាកក្នុងការទូទាត់បន្តទៅឲ្យលោកជំទាវលីអ៊ំឯងបាទពេលដែលមានបញ្ហាដូច្នេះគឺលោកផូស៊ីផាសំដាច់នៅកិច្ចសន្យាមួយចំនួនដើម្បីរកជំរឿសមួយថាឲ្យខាងអង្គរលែនបន្ទាយស្រីនេះបង់ថ្លៃដីដែលនៅខ្វះនេះទៅឲ្យជំទាវលីអ៊ំឯងដែរផ្ទាល់ដោយកាត់ចំនួនហិកតាដែល TNM ទទួលបាននេះគឺថាបង់ផ្ទាល់ទៅម្ចាស់ដើមវិញគឺបង់ផ្ទាល់រវាងអង្គរលែនបន្ទាយស្រីទៅលោកជំទាវលីអ៊ំឯងក្នុងទំហំដីចំនួន118ហិកតាចំណែកឯសរ18ហិកតាទៀតនោះគឺនៅបន្តបង់ផ្ទាល់ជាមួយនឹងលោកផូស៊ីផាបាទរឿងនេះគឺច្បាស់ប៉ុណ្ណឹងបាទហើយមួយទៀតដែលអ្វីដែលលោកជំទាវលីអ៊ំឯងមិនអស់ចិត្តហើយនឹងខឹងសម្បាមែនទែនដែលថាជាការឆោបបោកពីក្រុមហ៊ុនគម្រោងអង្គរលេនទីស្រីគឺរឿងសាយ5សន្លឹករឿងសាយ5សន្លឹកដែលគ្មានលុយស្ទតតែសោះបាទបាទហើយភាគីខាងអង្គរលេនបញ្ជាក់ឲ្យថាសាយនេះត្រូវបានបង្កក់លុយដោយមានអំណះអំណាចបញ្ជាក់ត្រឹមត្រូវពីខាងធនាគារបាទដែលទទួលស្គាល់ថាត្រូវបានបង្កក់មិនឲ្យតែនេះត្រូវបានបើកបើលុយបានទេដោយសារសំអាងមិនទាន់បានដោះស្រាយគ្នារួចរាល់រឿងពាក់ព័ន្ធបទងបទៀងជំរងចម្រាស់រឿងដីដែលស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរអប្សរានេះឯងបាទបាទបាទចូលរួមជាមួយទៀតរឿងកិច្ចសន្យាទទួលការអនុវត្តសិទ្ធិនិងកាតព្វកិច្ចនេះណាខ្ញុំសំអាងបើយោងទៅតាមលោកសិផាគាត់បានសំអាងមកបាទខ្ញុំក៏បានសួរគាត់គាត់ថាកិច្ចសន្យានេះទទួលការអនុវត្តសិទ្ធិនិងកាតព្វកិច្ចគឺទទួលលក់ទិញដីនេះដើម្បីឲ្យស្រួលការលំហូរសាច់ប្រាក់បន្ថែមនិងស្រួលមួយចំនួនទៀតពីការទិញដីពីអប្សរាដែលសំអាងថា10ហិកតាជាងឬថា16 18អញ្ចឹងណាដើម្បីស្រួលហើយព្រមព្រៀងគ្នាធ្វើជាកងកងតារគេហៅថាកិច្ចសន្យាមួយទៀតនៅថ្ងៃទី27មីនា2019នេះគឺទឹកប្រាក់គឺសាច់ប្រាក់គឺចំនួន480,000 ដុល្លារដែលលោកសិផាបានបញ្ជាក់យ៉ាងច្បាស់ណាយ៉ាងណាហើយក៏បានព្រមព្រៀងគ្នាទៀតណាព្រមព្រៀងហើយក៏ផ្ទេរឈ្មោះត្រឹមតែអីត្រឹមតែភូមិឃុំទេដែលគាត់ព្រមព្រៀងគ្នាទិញដីអប្សរាហ្នឹងអញ្ចឹងលោកម្ចាស់ដីលោកសិផាហើយនឹងលោកជំទាវនឹងគាត់ជឿជាក់ថាអាបើអ្នកទិញគាត់ឲ្យព្រមព្រៀងតែត្រឹមភូមិឃុំនេះឥឡូវគាត់ធ្វើបានតាកតាបកិច្ចគាត់ឲ្យអស់តាអញ្ចឹងឥឡូវគាត់សំអាងរឿងនឹងហើយក៏អ្នកទិញនឹងមិនដឹងច្បាស់ជាពាក់ព័ន្ធអីដែរបានជឿនៅតែមាន
ភាពប្រទេសត្រួតគាត់សំអាងលើកិច្ចសន្យាសំអាងលើអ្វីដែលគាត់ផ្តិតមេដៃនេះបើយោងទៅតាមលោកសិផានិងលោកជំទាវអញ្ចឹងគាត់ឲ្យដោះស្រាយរឿង48,000 ដុល្លារទំហំដី16ជាងហិកតានេះនេះគឺការសំអាងរបស់គាត់បាទខ្ញុំដឹងនៅក្នុងកិច្ចសន្យានេះទៀតសររលោស្រីប្រិមត្តទូរទស្សន៍ Diction គឺមានការបែងចែកច្បាស់លាស់អំពីចំនួនដីបាទគឺ63ហិកតានោះគឺជាដីដែលមានប្លង់ហើយ16ហិកតានោះគឺទទួលស្គាល់ត្រឹមតែភូមិឃុំ16ហិកតានេះឯងដែលត្រូវបានចាត់ទុកថាជាតំបន់បុរាណដ្ឋានក្រោមការគ្រប់គ្រងរបស់អាជ្ញាធរអប្សរាហើយនៅសល់ប្រមាណជា40ហិកតាទៀតនោះគឺទទួលស្គាល់ត្រឹមស្រុកបាទនេះហើយគឺជាអ្វីដែលជាលិខិតបទដ្ឋានគតិយុត្តដើម្បីសម្គាល់សិទ្ធិក្នុងការគ្រប់គ្រងទំហំដីសរុបទាំង223ហិកតាហើយមួយទៀតដែរគឺប្រាក់ដែលបានទូទាត់រួចរាល់សម្រាប់លោកជំទាវលីអ៊ំអេងជាមួយនឹងលោកផូស៊ីផានោះមានចំនួនប្រមាណជា2,130,000បាទបាទ2,130,000បានន័យថាសំទោសបាទ2,130,000បាទ2,130,000ចិត្ត3លានទៅបាទដែលសរុបទៅគឺជាង2លានបាទជាង2លានហើយដូច្នេះនៅជំពាក់នោះប្រមាណជាប្រហែល8លានដុល្លារសហរដ្ឋអាមេរិកទៀតព្រោះចំនួននៃតម្លៃនេះគឺ10,800,000ដុល្លារសហរដ្ឋអាមេរិកអរលោកស្រីអញ្ចឹងហើយរឿងនេះគឺនៅរឿងបន្តទៀតបាទមិនអាចចប់ភាគបានទេទៅបន្តភាគ3ភាគ4ភាគ5ទៀតដែល TNM នៅតែតាមប្រកាសប្រកាសដដែលហើយមួយទៀតដែរអលោកស្រីតកតងទៅនឹងលុយចម្ពាក់នេះបាទគឺគេបានអះអាងថាបើតាមកញ្ញាមួយនារាដែលជាអ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុនអង្គរឡែនមន្ទីរស្រីថាយើងមិនមែនអត់លុយទិញដីគេគ្មានលុយទេហើយក៏មិនចម្ពាក់ដែរយើងបានបង់យ៉ាងទៀងទាត់ដោយគាត់បានបង្ហាញនៅតារាងបង់ប្រាក់យ៉ាងត្រឹមត្រូវជូនទៅដល់ TNM យើងនៅពេលនោះបាទដែលតារាងបង់ប្រាក់នោះឃើញថាមានការបង់ប្រាក់គ្រប់ចំនួនទៀងទាត់ទៅតាមកលបរិច្ឆេទផ្សេងៗប៉ុន្តែការដែលខកខានមិនបានបង់ឬក៏ពន្យឺតពេលពន្យាពេលនៃការបង់ដោយសារតែភាគីម្ចាស់ដីគឺលោកជំទាវលីអ៊ំអេងនិងលោកផូស៊ីផាមិនបានចូលខ្លួនមកដោះស្រាយទៅលើករណីពាក់ព័ន្ធមួយចំនួនដែលខាងក្រុមហ៊ុនអង្គរឡែនបន្ទាយស្រីនេះបានប្រឆាំងជំទាស់និងស្នើសុំឲ្យមានការដោះស្រាយអញ្ចឹងឥឡូវលោកកតុងយើងបន្ទាប់នេះយើងមានប័ណ្ណសម្ភារមិនអញ្ចឹងឯងបាទឥឡូវចូលប័ណ្ណសម្ភារលោកទៀវមុនឬក៏លោកសិផាមុនបាទលោកស្រីប្រិមិត្តជាទីមេត្រីនៅក្នុងកិច្ចសម្ភារបាទដោយមានសម្លេងទាំងស្រុងដែលធានអឹមសូមចាក់ជូនហើយនៅក្នុងការអត្ថាធិប្បាយជាបន្ទាប់សូមឲ្យលោកស្រីកំអាលទៅណាហើយស្ដាប់នៅប័ណ្ណសម្ភារបាទសម្លេងទាំងស្រុងរបស់លោកជំទាវលីអ៊ំអេងហើយយើងខ្ញុំទាំងពីរអ្នកនឹងបន្តធ្វើការផ្សាយជូនដល់លោកស្រីជាបន្តទៀតនៅក្នុងនោះដែរគឺមានសម្លេងផ្ទាល់បាទនៃការបកស្រាយរបស់លោកផូស៊ីផាផងដែរពីអ្នកលោកជំទាវដែលបាននៅជាមួយគ្នាហើយនឹងមានឯកសារជាច្រើននៅលើតុកនោះបាទកម្រាស់ក្រាស់មែនទែនដែលធានអឹមមិនបានសិក្សាស៊ីជម្រៅអស់ទេដោយសារតែពេលវេលាជាក់ស្ដែងដូច្នេះយើងសូមឲ្យមានការចាក់ផ្សាយនៅសម្លេងរបស់ភាគីទាំងពីរនេះទាំងស្រុងសិនបាទទាំងស្រុងសិនអញ្ចឹងសូមបីកញ្ញាមួយនារាដែលជាអ្នកគ្រប់គ្រងទូទៅនៅក្នុងអង្គក្រុមហ៊ុនអង្គរឡែននោះក៏ត្រូវមានសម្លេងនិងវីដេអូបទសម្ភាសន៍តែម្ដងបាទខ្លឹមខ្លីយ៉ាងណានោះសូមឲ្យបងប្អូនតាមដានទាំងអស់គ្នាបាទសូមអញ្ជើញខ្ញុំសូមជម្រាបសួរបងសាព័ត៌មានដែលអញ្ជើញមកដល់អូពីខ្ញុំរុស្ស៊ីចាអរគុណបំផុតដែលបានអញ្ជើញមកដែលយកសាព័ត៌មានឲ្យដឹងច្បាស់ចាទី1គឺខ្ញុំសូមជម្រាបប្រាប់ថាដំបូងគឺដីហ្នឹងខ្ញុំលក់223ហិកតានេះឲ្យលោកផូស៊ីផាចាហើយលោកផូស៊ីផាគាត់ទៅលក់ឲ្យអីទូសុភឿននិងងិនវត្តលុយបញ្ញាចាហើយក្រោយមកលុយបញ្ញានឹងងិនមុខនឹងទូសុភឿនគាត់ថាគាត់ខ្លាចខ្លាចគាត់ខាងនេះគាត់យកលុយទៅខ្លួនគាត់អត់ឲ្យមកខ្ញុំអញ្ចឹងគាត់ខំឲ្យលោកខូសិផានឹងធ្វើកិច្ចសន្យាមួយប្រទេសសិទ្ធិកកិច្ចនឹងដើម្បីឲ្យមកណែឲ្យមកខ្ញុំដើម្បីឲ្យខ្ញុំនឹងធ្វើកិច្ចសន្យាជាមួយលោកទូសុភឿននិងលោកបញ្ញាវិញចា៎នេះហើយលោក
ទូសុភឿននឹងលុយបញ្ញាគាត់បានធ្វើកិច្ចសន្យាមួយខ្ញុំចាចាហើយគាត់អត់គោរពប្រកាសកិច្ចមូលហេតុទី1គាត់អត់គោរពតាមកិច្ចសន្យានេះដែលគាត់ទិញជាមួយខ្ញុំថា223ហាត់នឹងគាត់ដាច់ដោយឡែកនៅ118ហាត់ជាមួយបងប្រាក់មិនតចាហើយអញ្ញាធោអក្សរាគាត់ចង់និយាយថាគាត់ទិញតំបន់នឹងគឺតំបន់អក្សរាគាត់គ្រប់គ្រងតែដីដីខ្ញុំចាហើយគាត់ថាសញ្ញាបានភូមិឃុំគាត់ថាយល់ព្រមគាត់ទិញយកណាដល់បច្ចុប្បន្នឥឡូវគាត់ប្រកែកប្រកាន់ថាខ្ញុំយកដីតំបន់អក្សរាលោកអកើតប៉ុន្តែគាត់ទិញពេញចិត្តនឹងយកហើយគាត់ឲ្យខ្ញុំនឹងសញ្ញាតាមទេភូមិឃុំទៀតនេះឯកសារភូមិឃុំឲ្យគាត់ទៀតអានេះយើងនិយាយសង្ខេបនឹងហើយរឿងអ្វីបើគាត់មិនយកហេតុអ្វីគាត់ផ្ដិតមេដៃឲ្យខ្ញុំរត់ច្បាស់រត់ហើយបែរជាគាត់ថាយកគាត់ថាទៅហាងនឹងបានគាត់អត់ទម្លាក់លុយឲ្យចាដើមឡើយខ្ញុំគិតថាគាត់និយាយនឹងវាយកលេសទេណាគាត់ឲ្យខ្ញុំរត់គាត់បោកខ្ញុំឲ្យទៅរត់ច្បាប់រត់ទៅលឹបឲ្យអស់ហើយនឹងគាត់ចេញសែកឲ្យខ្ញុំដើម្បីជាសេចក្តីទុកចិត្តហើយខ្ញុំអ្នករោស៊ីវាមិនដែលណាបោកខ្ញុំទេមកឆាកជីវិតហ្នឹងណាមានគេបោកតិចតួចដល់បោកធំវាមានចាហើយលើកទី1ដែលគាត់បោកធំអញ្ចឹងខ្ញុំថ្ងៃហ្នឹងគឺថ្ងៃគេហៅថាវាល្អប្រប៉ៃហើយដែលបានគាត់អញ្ជើញមកដើម្បីខ្ញុំបង្ហាញជូននៅក្នុងដែលគាត់ចេញសាយអត់លុយគាត់ឲ្យខ្ញុំធ្វើនេះកម្មសិទ្ធិជូនគាត់មានតាំងពីឃុំហើយឃុំស្រុកហើយដល់បងពួនរួចតាចាហើយគាត់អត់យកគាត់បានហើយគាត់ថានឹងប្រកល់លុយឲ្យខ្ញុំទាំងអស់ចាហើយគាត់បានសញ្ញាសាយដែលហេតុអ្វីខ្ញុំថាសាយអត់លុយដោយសារតែគាត់សញ្ញាសាយនឹងទកល់ឲ្យខ្ញុំហើយខ្ញុំបានគាត់ថាបើបានធ្វើឯកសារហើយគាត់ឲ្យខ្ញុំបើកក្នុងមួយខែ120,000ដុល្លារណានេះរៀងរាល់ខែក៏ប៉ុន្តែគាត់អត់គោរពប្រតិកិច្ចទេដល់ទៅបើកអត់មានលុយណាហើយខ្ញុំសួរថាហេតុអ្វីបានបើកសាយឲ្យខ្ញុំអត់លុយហើយគាត់បខំឲ្យខ្ញុំធ្វើឯកសារជូនគាត់អស់ហើយ223ហាត់ចាឈ្មោះគាត់ចាហើយដល់ពេលអញ្ចឹងខ្ញុំគិតថាគាត់ប្រម៉ៃលេងសើចព្រោះអ្វីក៏ដោយយើងរស់នៅស្រុកខ្មែរយើងរស់ស៊ីឲ្យគេហៅថាមានគេហៅឆន្ទៈអ្វីរស់ស៊ីគ្រប់តាមកតិកិច្ចសន្យាហ្នឹងតែគាត់អត់គ្រប់ទេបែរជាគាត់យកលេសថាដីខ្ញុំមិនគ្រប់អីអីទៅខ្ញុំថាឥឡូវចេះទៅដែលគ្រប់ឲ្យអាញាធោស្រុកកតវៈចាឲ្យកតវៈម្ដងទៀតអាញាធោស្រុកវោះគ្រប់ណាអានេះអត់ប៉ះពាល់វា205ហិកតាជាងហើយដែលប៉ះពាល់អាញាកន្លែងតំបន់អក្សរានោះតាម17ហិកតាជាងទេណាចាអញ្ចឹងយើងបូកទៅ223ហិកតាអត់មានខ្វះមកនេះទេវាលើស654ម៉ែត្រការ៉េលើសចាទាំងអស់ហ่ะចានិយាយរួមទៅពីដើមមកគាត់និយាយថាតិចទាំងអស់ដីនឹងហើយគាត់សម្រោះសម្រួលឲ្យខ្ញុំកាត់កងប៉ុន្តែបើគាត់ធ្វើកិច្ចសន្យាគាត់ព្រមយកហើយគាត់ព្រមគិតផ្ដិតមេដាយទទួលស្គាល់ណាហើយតម្លៃនេះ3ដុល្លារគាត់ដាក់ទៀតហើយកិច្ចសន្យាធ្វើនឹងគឺឡើងមេធាវីគាត់មកជុំគ្នានៅនឹងមើលសវណ្ណអញ្ចឹងហ្នឹងអានេះនេះមេធាវីគាត់ណាហើយធ្វើតាមផ្លូវច្បាប់មានលោកមេធាវីច្បាស់លាស់ចាខ្ញុំមិនមែនចេះថាទេខ្ញុំថាថាសិតតែមានឯកសារចាហើយទី1គាត់អត់គោរពប្រកាសកិច្ចនឹងដោយសារតែគាត់ធ្វើហើយនេះបែរជាមិនគោរពហើយចេញសាយនឹងមិនគោរពទៀតអត់លុយបាទលោកជីវតើគាត់ទទួលស្គាល់ដឹងពីមុនទេថាតើ16ហិកតានឹងជាដីនៅក្នុងព្រំរបស់អប្សរាឬមួយក៏គាត់អត់បានដឹងទេហើយគាត់បានទិញមុនក្រោយមកបានគាត់ដឹងអត់ទេគាត់ដឹងមុនដឹងមុនអស់ហើយខ្ញុំជារៀបប្រាប់គាត់ព្រោះខ្ញុំនិករ៉ូស៊ីគឺស្មោះត្រង់ហើយរ៉ូស៊ីអ្វីគឺថាពាក្យពេចគឺប៉ិតខ្ញុំថាចូលតំបន់អប្សរាជាជាង16ហិកតាអស់នឹងឯ16ហិកតាទៅ17តែដល់ពេលយើងទៅវាជាស្ដែងទៅឃើញវា17ហិកតាគាត់ថាគាត់បានប្រាប់ខ្ញុំថាអត់អីទេពួកគាត់ធ្វើស្គាល់អាញាធោអសរាទេគាត់នឹងទៅធ្វើជាសួនការទេអត់ប៉ះពាល់អ្វីដល់អាញាធោទេហើយនឹងដាំធ្វើសួនការហើយធ្វើលំអសួនអញ្ចឹងណាចាបាទខ្ញុំបានទិញដីពីលោកទាវលៀមអីណា
មាន3កងត្រាបាទមួយកងត្រា10កងត្រាទី2 100កងត្រាទី3 118ន័យថាខ្ញុំទិញលើកដីពីលោកវិទ្យាទាំងអស់មាន3កងត្រាដោយសារទូទាគាត់មានដីគាត់200ហិកតាជាងហ្នឹង223ហិកតាហ្នឹងគឺគាត់ចែកឲ្យក្មួយគាត់មួយ leadering 10ហិកតាអញ្ចឹងយើងធ្វើកងត្រាទិញទី leadering 10ហិកតាគាត់ចែកឲ្យកូនរបស់គាត់លោកលីសេងហួតលីសេងហួតចំនួន100ហិកតាអញ្ចឹងលើកទៀតគាត់ផ្គុលសិទ្ធិនឹងថាពេចឲ្យលីសេងហួតជាអ្នកធ្វើការយើងទូទាត់មួយលីសេងហួត100ហិកតាអញ្ចឹងខ្ញុំទូទាត់ខ្ញុំធ្វើកងត្រាជាមួយលោកលីសេងហួតកូនរបស់លោកទីលីម៉េង118ហិកតាគឺជាដីរបស់លោកទីលីម៉េងអញ្ចឹងខ្ញុំធ្វើកងត្រា118ហិកតាជាមួយលោកទីលីម៉េងទាំងអស់សរុប3កងត្រាបាទអញ្ចឹងខ្ញុំយកទាំង3កងត្រានេះទៅលក់ឲ្យលោកទូសុភឿនទូសុភឿនគាត់ជាអតិថិជនធ្លាប់ទិញដីឡូរបស់ខ្ញុំខ្ញុំរកស៊ីដីឡូនៅតំបន់ស្រុកសត្វកងបាទហើយគាត់មកជួលអូតែលនៅទូលមុខសារមន្ទីរយើងហ្នឹងដាក់ថាអូតែលដូចមូសៀមដល់ពេលអញ្ចឹងទៅគាត់តែមានចិត្តមានមហិច្ឆតាចង់រកស៊ីអាចចង់អត្របដូចខ្ញុំដែរអញ្ចឹងហើយបានជាគាត់ថាងតែតែគាត់ធ្វើការតំណែងចិត្តស្និទ្ធមួយខ្ញុំបាទថាងឥឡូវសភាបើសិនជាមានដីកន្លែងណាជួយឲ្យគាត់ផងគាត់នឹងមានអ្នកវិនិយោគច្រើនណាខ្ញុំមានអ្នកវិនិយោគច្រើនណាគាត់អួតថាគាត់ជាអតីតនិស្សិតបរទេសអញ្ចឹងឬក៏អួតឬក៏ត្រង់ខ្ញុំមិនដឹងណាអញ្ចឹងមានមិត្តភ័ក្ដិច្រើនថាមានលុយច្រើនណាអញ្ចឹងឲ្យតែបានដីមកទុកបងជាអ្នកអភិវឌ្ឍណាប្រកបអញ្ចឹងមិនហើយបងក៏ថាឲ្យខ្ញុំជាអ្នកអភិវឌ្ឍឬក៏បងនេះប៉ុន្តែជាក់ស្ដែងគឺគាត់បានតែងតែធ្វើការតំណែងរបស់ខ្ញុំរហូតអញ្ចឹងហើយខ្ញុំបានបង្ហាញថានេះបងដី223ហិកតាខ្ញុំបានទិញពីលោកទីលីមឯងមុនដំបូងខ្ញុំប្រងថាពុះឡូធម្មតាទេប៉ុន្តែឥឡូវថាបើអូសុផាយទុកឲ្យបងបងជាអ្នកធ្វើអាហ្នឹងអញ្ចឹងណាចឹងហើយបានជាខ្ញុំឯកភាពថាឥឡូវធ្វើឲ្យខ្ញុំឲ្យខ្ញុំជូនទៅបងប៉ុន្តែបើឲ្យត្រូវនិយាយពីកិច្ចសន្យាទិញលក់ជាមួយខ្ញុំឲ្យច្បាស់លាស់ថា223ហិកតាហ្នឹងការទូទាត់របៀបម៉េចជាមួយខ្ញុំនឹងនិយាយអស់និយាយត្រង់គឺការតំណាក់តំណងមួយគ្នាហ្នឹងយ៉ាងច្រើនជាច្រើនឡើង3 4ខែមុននឹងឈានដល់ការຕົកលងគ្នានៃកិច្ចសន្យាខ្ញុំបានផ្ទេរសិទ្ធិនឹងកាតព្វកិច្ចក្នុងការលក់ណាបោះទៅដី203ក្តារហ្នឹងឲ្យទៅទូសុភឿនខ្ញុំស្គាល់ទៅទូសុភឿនឯងមុតលុយបញ្ញារឿងក្រោយពេលខ្ញុំជួបអ្នកដំណោះគឺជាមួយទូសុភឿនបាទហើយបងចង់សួរទៀតប្រាប់បាទអរគុណហើយសម្រាប់លុយដែលបងបានទទួលសរុបនោះយោងទៅតាមកិច្ចសន្យាហ្នឹងចំនួនប្រមាណហើយដែលមិនបានទៅតាមកិច្ចសន្យានៅខ្វះប្រមាណបាទត្រឡប់មកវិញខ្ញុំចង់បញ្ជាក់ទី1ការកិច្ចសន្យារបស់ខ្ញុំហ្នឹងទូសុភឿនបានសន្យាទិញចំនួន5ដងបងទិញចំនួន5ដងមាននៅក្នុងកិច្ចសន្យាគឺຕົកលងគ្នាច្បាស់ណានេះខ្ញុំចង់ដកឯកសារនេះចាំរួចកត់ photo ជូនតើបាទចាំខ្ញុំ photo ឲ្យចានិយាយគ្នាច្បាស់ណាកិច្ចសន្យាឲ្យមានទាំងបោកទាំងតម្លៃទៀតនេះយោងយោងយោងប្រមស្លឹកកងត្រាណាកងត្រាមកមកនេះមកសំណុំប្រកិច្ចសន្យាលក់ដី223ហ្នឹងឲ្យទៅទៅទូសុភឿននេះគឺមកសំណុំនេះពោះនេះចាំតិចកិច្ចសន្យានេះគឺទៅសេដោយខាងក្រុមរបស់គាត់គាត់ប្រើលោកមេធាវីមឺងសវណ្ណចាជាអ្នករៀបចំឯកសារនេះបាញ់ឆ្លងឆ្ងល់ជាមួយខ្ញុំឡើងច្រើនដងមុននឹងឈានទៅដល់សរសេរនេះចេញគាត់ព្រមព្រៀងភិក្ខុទាំងសងខាងបានព្រមព្រៀងគ្នាទិញលក់អាចមកថុកជា5ដំណាក់កាល5ដំណាក់កាលនិយាយទៅគាត់មើលមិនទិញលក់5ដងចឹងនិយាយចឹងណាក្នុងការទិញលក់5ដងក្នុងរយៈពេល24ខែ5ដង24ខែចាប់ដើមនៅថ្ងៃទី6ខែ12 2018នឹងកិច្ចសន្យាមកខ្ញុំលក់24ខែការទូទាត់ធ្វើឡើងរៀងរាល់3ខែម្ដង
chẳng hãy phía kì có phía kì khó đây thả trôi của cô Phạm chúng luôn là phía rối chúng luôn Phạm bóng này đồng lại nội tính này đồng lại cao này mùi được mùi nóng được dạng phía bây khai bóng này đồng lại cao tinh này mùi được mùi chống hiệu trang bên đây thả công tra này riêng Phạm Xoành tỉnh bên đây thả riêng quạt tinh chạp đam ngay thì của mùi thương quan đọc bấy đó ngay thì của mùi khai bấy pi con đọc muốn có thời tinh là nạc ca thì pi nạc ca thì mũi có tinh sai giảm hạt bà nạc ca thì mũi sai giảm hạt miến lôi trong đó sẽ chết sai không bà này nạc ca thì mũi có tinh sai giảm hạt tá nông mà mai cái bây riêng phẳng cả smart tới prạ mùi liên ha giờ phẩm phơi mới làm còn bà nâng nạc ca thì mùi chẳng có thể bong bay khèm bong bay khèm đó phải phi roi riêng ro bay khèm đó đậm nạc ca tinh nên nạc ca tì pì buôn riêng pram cạn không tây đấy sai sự pram hạt ta chắc bác chay chắc bác đã đậm lại lối tiệt và cứ tự pram pì liên pì mới pram còn nâng đậm nạc ca tì pì này ca tinh được và viết hai đậm nạc ca tì bấy quạt tinh trong trong sai sự buồn hạt sai sự buồn hạt bên đây tầm lấy lại ông trường mình cứ tầm lấy pram được lại và tầm nạc ca ti bảy và tự lối pi liên mà phay mở và nâng tầm nạc ca ti bảy hai tầm nạc ca ti buồn miên tạ tự lối từ kia quạt tinh sai sự buồn hạt ta đấy cứ trong tầm lấy pram riết pram cả miễn tức prạ pi liên sai sự pi mờn đậm nặng cao thì pram có tính sai sự bồn ta đấy cứ không đậm lấy bu pram muối đờ là không một mẹ cái này đại miễn tức prạ mà thấy pi liên hóc sự bồn mờn ní cứ ní dây pi đậm lấy này ca nội tinh này đậm nặng cao thì muối muối bốc sờ róc máu đập tràn nạc cá nó khơi pi rồi rồi thấy pi hạt đại smart được chấm nốt đắp liên pet sắt của mùi mơn là làm chẹt đấy ở vậy đại trong được tôn ba nắng ban tay mùi liên sam sắt buôn mơn làm còn vì prong lâu thôi thì pha thôi thì pha hay nằng quạt nắng đào khơi lâu nấy chỉ nên chờ làm pe chẳng quát ai luôn chất hồ sĩ pha nên là một chục chục nhau mà chặt toàn ai đập bay hai chiếc đập liền nâng cất tha khang đấy chỉ nên buôn liền làm bê chẳng cất một chục to đập bay xong phơ ca con tra thì mỗi nhom rồng riêng để vô tan cái sần giá mày chả mày đi cứ cái sần giá này mày để cất rồng riêng tinh cất đặt rồi đập bay hạt ta bộ nâng Aksana mà đọc của Pell TV Show mà rồi mà phải bày chàng chẳng cần phong phiên khí áo hay mẹ thế, được chứ công tra tư mà rồi đọc bày ta đây mà công tra mới đến mà rồi đọc bày tay đọc đây nó bị chuộp nâng nè bốc cái Aksana này chàng chụp nâng này Aksana ní chỉ nói nè chuyện đọc hạn nâng quật phong vô tổng ọt nè anh ấy nâng phát đạch đời lại rủ ấy nhóm rô xì chứ bán nè anh ấy cho đồng bọn Aksana phí cứ nhóm miền cực nút cục phòng chà chà hay ạ ơi bạc qua lại hay tìm mùi cứ ruột râm nát nhằm bạc thà ruột ban tàn râm phung không tê cất ai cập hiệp thà ruột râm phung không cất cổ phong riêng đặc biệt đây râm phung không ở dưỡng ruột nè nè chà hay cất vô lại hẳn nâng ai trong đó hẳn nâng chênh nè đồng bây đọc đọc của phần hạt ta chênh hẳn nâng việc râm trơ cất ạc rộp cạc kịch rộp bọc luôn đài khuôn đặt đi phô dịch ha hơi chụp nhóm tên lộ tập bay riêng bay riêng bay đồ là chả hơi cất băng ở nhóm tên nè tế quạt mà ao thêm thầm mình ấy cứ mau ô phí nâng hay ao thêm thơ cây chẳng nhà chứ con tra xa chứ mấy nè đồng bay tu tất thầm hô tất cả mấy nhóm chả thiệt bật nâng cất trơ khăn này chỉ nên buôn liên cất khơi sài lưới á hơi cất mau toàn cất hà bờ sân này cứ cất băng cho vui lô khô dịp há nhìn đây thang lại cất nước ạp dụng ở nhỏ
អញ្ចឹងខាងនេះក៏គិតយល់ព្រមឲ្យមកស្គាល់ខ្ញុំចាបានសាច់រឿងនោះវាគិតធ្វើកងតាពី2តង់អញ្ចឹងធ្វើកងតាពី2តង់គិតអត់គ្រប់ខាងនេះហើយអត់គ្រប់ខាងខ្ញុំទៀតចាហ្នឹងចានិយាយរួមទៅគាត់ឲ្យខ្ញុំបោះមួយខែហ្នឹងគាត់ឲ្យខ្ញុំ120,000ប៉ុន្តែខ្ញុំទទួលបានតែខាងគាត់បានតែ3ខែទេខែ4ខែ5ខែ6ខែ7ខែ8អី4ខែ5ខែហ្នឹងហើយវាចូល720,000 ដុល្លារចាចាទទួលបានតែប៉ុណ្្នឹង720,000 ដុល្លារហើយគិតចេញឆៃនេះគឺឲ្យខ្ញុំហ្នឹងយកទៅបើកលៀនរបស់ខែដល់ខែទី1ខែទី2បានជាប់តែចេញសាយនឹងគឺអត់មានលុយទេខ្ញុំទៅបើកលុយទៅអស់ហើយគាត់ហេតុអ្វីបានខ្ញុំនិយាយថាបោកខ្ញុំមកជីវិតនេះខ្ញុំមិនអាចអត់ដែលថាគេបោកទេព្រោះគាត់បោកឲ្យខ្ញុំធ្វើច្បាប់នេះបងពន្ធដាររួចស្រេចណាហើយចេញអានេះមកចេញនឹងដើម្បីឲ្យខ្ញុំទំនុកទឹកចិត្តនេះអារឹត60ហាត់នឹងគាត់ចេញអានេះមកលៀន800,000ហើយហេតុអ្វីមកលៀន800,000នឹងគេធ្វើច្បាប់ហើយគាត់អត់យកលុយមកឲ្យទៀតណាហើយនេះគាត់ខ្ញុំទៅបើកលុយគាត់បោះត្រាអញ្ចឹងថាខ្ញុំចេញដីអត់គ្រប់ណាហើយខ្ញុំថាឥឡូវលោកឯងធ្វើចឹងអត់ត្រូវទេណាលោកឯងទៅវាម្ដងទៀតវាហ្នឹងគឺមានអាជ្ញាធរគ្រប់ជាន់ថ្នាក់មានតែភូមិឃុំបន្ទ្រីស្រុកហើយនឹងភូមិបាលស្រុកសូយោដីទៅវាហ្នឹងគ្រប់ហ្មងហើយគាត់បោះត្រាចេញមកនេះបើមិនគ្រប់គាត់មិនដែលហ៊ានបោះត្រាចេញទេណាសួរថានេះហើយគាត់មិនអស់ចិត្តទៅវាម្ដងទៀតទៅវាម្ដងទៀតគាត់ចេញមកដូចដូចគ្នាយ៉ាងហើយបន្ត្រីគ្នានឹងឈឺក្បាលដែរយើងរោស៊ីយើងធ្វើអីយើងគ្រប់ពាក្យសច្ចៈគ្រប់តាមកិច្ចសន្យាយើងកុំឲ្យលើកពីអ្វីទៅលាក់លើកំហុសលើកបន្ត្រីធ្វើការវាអយុត្តិធម៌ចំពោះគាត់ណាបើយើងគ្មានលុយសងគេឬមួយគ្មានអីយើងគួរតែមកប្រជុំជាមួយខ្ញុំថាឥឡូវខ្ញុំអត់មានលុយទេឥឡូវខ្ញុំត្រូវធ្វើម៉េចណាគឺខ្ញុំសប្បាយនឹងទទួលស្គាល់គាត់ប៉ុន្តែគាត់បែរជាគិតយកដីខ្ញុំ52ហិកតារួចនិង40ជាងហិកតារួចវាចូល90ជាងហិកតារួចក៏បាត់ស្មោលអត់មកចូលចោចចាស់មួយខ្ញុំឯងហើយដើរលៀបពណ៌ខ្ញុំថាខ្ញុំនឹងទិញដីខ្ញុំអត់គ្រប់ហើយដីខ្ញុំលក់តំបន់អក្សរាឲ្យគាត់គាត់នឹងពេញចិត្តទិញខ្លួនគាត់ហើយគាត់នឹងធ្វើកិច្ចសន្យាមួយខ្ញុំណែមានកិច្ចសន្យាមួយខ្ញុំគាត់ព្រមព្រៀងទិញតម្លៃ3ដុល្លារនេះហើយនេះសញ្ញាត្រឹមខំនេះគាត់មានទៀតណាចាហើយគាត់មានគុះហើយបើសិនមិនព្រមព្រៀងហែកហេតុអ្វីគាត់ប្តិតមេដៃនៅលើហ្នឹងឯងលុយបញ្ញាជាមួយទូសុភឿននេះនេះហើយគាត់ចេះតបរហាគេថាខ្ញុំនឹងឆ្លើយមិនប៉ិតឥឡូវសារព័ត៌មាន3ណាប៉ិតមិនប៉ិតមើលឥឡូវខ្ញុំប្តិតបានអត់ខ្ញុំប្តិតអត់បានទេហើយមានលោកមេធាវីមើលប្រវត្តិទៀតណាសួរលោកមេធាវីនៅតកល់នៅគាត់មកឯកសារខ្ញុំអត់ចង់និយាយថាសរុបទេពីព្រោះដឹងគាត់យកឲ្យខាងនេះប៉ុន្មានខ្ញុំដឹងថាខ្លួនខ្ញុំគឺខ្ញុំនិយាយតែខ្លួនខ្ញុំផ្ទាល់ខ្ញុំដឹងថាខ្ញុំទទួលបានប្រ72,000ហើយនឹងទទួលបានសាច់ស្អុយនេះ6សន្លឹកហ្នឹងបានខ្ញុំឈឺចិត្តខ្ញុំមិនដែលចាញ់បោកអណាចេញមកសាច់ស្អុយយើងទេហ្នឹងអញ្ចឹងសូមឲ្យសារព័ត៌មានហ្នឹងខ្ញុំបានប្តឹងទៅប៉ូលីសគាត់បានយកលបាយការទៅស្នងទៅខាងតុលាការដល់តុលាការលោកគាត់ខ្ញុំសូមឲ្យគាត់នោះជួយចាត់ប្រធានការឲ្យគាត់យកលុយមកសងខ្ញុំបែរជាគាត់អត់យកលុយមកសងខ្ញុំក៏ຕົកអត់ចាត់ការអញ្ចឹងខ្ញុំអត់មានសង្ឃឹមលើណាយសង្ឃឹមសារព័ត៌មានច្បាស់ជាដឹងលឺមានប៉ូលីសគាត់បានទៅបញ្ជាក់ហើយគាត់ថាអត់មានទី1ហើយទី2ក្នុងប៉ុន្មានថ្ងៃទៀតដែលគាត់នឹងចេញមកថាទឹកប្រាក់មាននឹងដោយសារធនាគារនឹងគាត់ខាងប៉ូលីសយើងបានទៅសួរនាំហើយគាត់ក៏ខ្លាចថានេះគាត់ទៅប្រាប់ធនាគារថាមកពីខ្ញុំចេញដីអក្រក់បើហើយនឹងលក់ដីអាជ្ញាធរអស់ដីតំបន់អក្សរាជូនគាត់បានគាត់ឲ្យបើកបានធៀបប៉ិតអានោះជាលេសគាត់ដោះសារទេឥឡូវខ្ញុំចង់បើមិនជឿទៅឆែកមើលទៅសារព័ត៌មានឲ្យខាងអាជ្ញាធរទៅឆែកមើលទៅបើសិនណាជាមានលុយក្នុងមក2លានជាងដុល្លារនៅក្នុងខ្សែនៅក្នុងកងគាត់ណាគឺខ្ញុំអស់ចិត្តដែរណាកុំថាខ្ញុំនឹងទៅភូកកហកសារព័ត៌មានភូកកញ្ញក់អាជ្ញាធរគ្រប់ជាន់ថ្នាក់ខ្ញុំអត់ចេះភូទេចូលគាត់ចេញឆែកធ្វើអីហើយចេញហើយ
បោកប្រឆោតហេតុអីបានខ្ញុំថាគាត់បោកគាត់ចេញអានេះហេតុបានខ្ញុំទៅនេះទៅបងពន្ធធ្វើបាក់ខ្ញុំដល់បងពន្ធនេះរាប់ម៉ឺនដុល្លារណាហ្នឹងហើយមានចេះតិចច្បាប់ណាជាដកច្បាប់ចាហ្នឹងចាបាទខ្ញុំសូមលិខិតអនុខិតរបស់ធនាគារវឌ្ឍនាស៊ីព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រធនាគារវឌ្ឍនាស៊ីចំកាត់សូមជម្រាបជូនលោករស្មីឯកនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបកម្មវត្ថុតបសំណើសូមបញ្ជាក់អំពីមូលប្រតិបត្តិសាយលេខ226399ចុះថ្ងៃទី28ខែតុលាឆ្នាំ2019ដែលមានសាច់ប្រាក់ចំនួន 120,000 ដុល្លារយោងលិខិតលេខ367019ចុះថ្ងៃទី4ខែធ្នូឆ្នាំ2019របស់ការិយាល័យនគរបាលព្រំប្រទានកម្រិតធ្ងន់យោងនៃការសម្រេចឲ្យបើកការស៊ើបអង្កេតបឋមលេខ42119ចុះថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019របស់សាលាដំបងខេត្តសៀមរាបតបតាមការធោតយោងខាងលើខ្ញុំបាទសូមជម្រាបជូនលោកវរៈស្នេហ៍ឯកឲ្យបានជ្រាបថាគណនីដែលបានចេញមូលប្រតិបត្តិលេខ22 6399ចេញនៅថ្ងៃទី28ខែតុលាឆ្នាំ2019มันមានទឹកប្រាក់គ្រប់គ្រាន់ដើម្បីទូទាត់ទឹកប្រាក់ចំនួន 120,000 ដុល្លារបានឡើយបើគិតចាប់ពីថ្ងៃទីដែលចេញមូលប្រតិបត្តិនោះរហូតដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019នៅត្រឹមថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019គណនីនេះមានទឹកប្រាក់គ្រប់គ្រាន់ដើម្បីទូទាត់មូលប្រតិបត្តិនេះប៉ុន្តែម្ចាស់គណនីបានមកបញ្ឈប់ការទូទាត់មូលប្រតិបត្តិនេះដោយប្រើប្រាស់មូលប្រតិបត្តិមូលហេតុថាផ្អាកដើម្បីទៀងទាត់ទំហំដីជាក់ស្ដែងដើម្បីឲ្យមានមូលដ្ឋានរឹតតែច្បាស់លាស់ក្នុងការបញ្ជាក់ពីមូលប្រតិបត្តិលេខ22 6399ចេញនៅថ្ងៃទី28ខែតុលាឆ្នាំ2019របស់គណនីចរន្តរួមមានឈ្មោះមានវុតលុយបញ្ញាទូសុភឿននិងញ៉ាមសុភាយើងខ្ញុំសូមធ្វើជូនសូមផ្ញើជូនលោករស្មីឯកនៅឯកសារយោងលើការស្នើបញ្ឈប់ការទូទាត់មូលប្រតិបត្តិរបស់ម្ចាស់គណនីជាឯកសារចម្លងដោយមានជូនភ្ជាប់ក្នុងស្រោមសម្បត្តិបិទចិត្តអាស្រ័យដោយបានជម្រាបជូនខាងលើសូមលោករស្មីឯកមេត្តាបញ្ជាក់បន្ថែមដោយក្តីអនុគ្រោះអញ្ចឹងមានន័យថាសាច់ដែលមានលេខ22 6399ចុះថ្ងៃទី28ខែតុលាឆ្នាំ2019ហ្នឹងសាច់នឹងមកដល់ថ្ងៃហ្នឹងគឺអត់មានទឹកលុយណាមានទឹកលុយពេលក្រោយមកហើយទេណាមានទឹកលុយពេលក្រោយមានទឹកលុយគឺត្រឹមថ្ងៃទី14ខែវិច្ឆិកាបាទឡើងទៅអញ្ចឹងសាច់ដែលចេញឲ្យនៅថ្ងៃទី28ខែតុលាធនាគារគាត់បានបញ្ជាក់ហើយគឺគ្មានសាច់ប្រាក់គ្រប់គ្រាន់ដើម្បីបើកឲ្យទេបាទអញ្ចឹងមានន័យថាគាត់ណាគឺចេញសាច់អត់លុយតែម្ដងណាបាទសូមបញ្ជាក់ប៉ុណ្ណឹងអរគុណហើយខ្ញុំបន្តទៀតគាត់ថាហេតុអ្វីបានគេបញ្ឈប់ខ្ញុំមិនឲ្យបើកគាត់ថាដីខ្ញុំវាអត់គ្រប់223ហាក់តែខ្ញុំទៅវោះម្ដងទៀតណាវោះហើយបន្ត្រីគ្រប់ជាន់ថ្នាក់គឺក្រុមហ៊ុនកិត្តិយសវោះដែរវាគ្រប់ទាំងអស់ហេតុអ្វីសាយនឹងគឺមិនបើកឲ្យខ្ញុំរហូតដល់បច្ចុប្បន្ននេះសាយ34នេះអត់បើកឲ្យទាំងអស់ហើយហេតុអ្វីបានគាត់ឲ្យខ្ញុំធ្វើឯកសារនេះគ្រប់ជាន់ថ្នាក់នេះហើយគ្រប់223ហាត់នឹងធ្វើអស់ហើយចាបងពួនដាអស់ហើយចាចាហើយដល់ពេលយើងបងពួនអស់ហើយហេតុអ្វីក៏គិតមិនអោយលុយខ្ញុំទៀតវាអយុត្តិធម៌ចំណុចនឹងទី1ខ្ញុំគ្រាន់តែថាក្រុមហ៊ុននោះគាត់អត់គោរពប្រកបកិច្ចក្រុមចាក្រុមហ៊ុននឹងវាអត់គោរពប្រកបកិច្ចគេហៅថាកិច្ចសន្យាទី1អត់គោរពចេញសែកគឺអត់គោរពថាឲ្យគេបើកបានលុយទីហ្នឹងទី2ណាទី3គាត់បានយកដីខ្ញុំ50ហិកតានេះគាត់
vô tự kiếm cất đồ sạch đó nghe ở nhóm đập bay tháng vô sạch đó chẳng cất tập trăm từ nhiều kia bán cất nâng bà lùi nhóm vận tải hà sập hạt ta ní cất vô tập bát ní cất ban tập tua vô cái nè sau bây anh xa ní nhóm mình tên ban này mình tên ban vô tô tục hoang khẩn ảnh dây kiếm cất vô kiếm ấy tập ban cất tháng nhóm xong xong vô tô sân đập bay ở lô pi nè nâng cất tập tua nè lô tung sự cướp cận này tự vô hà sập hạt ta thì nhóm tiếp thấy nâng sai sập ram hạt ta thì từng óc cai sập ram hạt ta nát chập cận vô đầy nhóm cai sập ram hạt ta bờ u tiêu ho cận mỏi đầu ngày nâng cai sập ram hạt ta câu cận lui nâng ở từng cướp để chỗ này lại đầy nâng tề thì từng kiếm bay liền nát rương hợp với để cận vô ai từ xa kê hai ba chỉ quát mình ao lui nâng chúng nhâm prap tha hay đối với ban tha cất báo thì pruốc cất ắt ao lui nhâm crop hay ắt crop của cách tam cách sân giá hay ắt tu school nè cất tha ao nhâm nâng xin nghe tập cung không hay cất đặt mẹ đai vật nè tình dầu nè bờ sân na chỉ quạt mình cho té mình ai cập hiệp té hay đối với ban cất mình tập tu nè cất tập tu là ai xa nè na không mẹ cất tập tu school nè hay bài chỉ quật tha nhóm vô đây à nhà thô áp sara lộ mình bên tê đầm bón áp sara tại đây đây nhóm tinh thì bồ ruộn chẳng na tại đây sản đặc sau ăn lô cất nơi ruộng cất tay như dây tha đầm bón pi ai phơi tiền từ bồ buôn chuồn ấp bồ buôn mai ban hay phơi chia ở cái hạt bồ rồng bồ rang đó na tiền bồ rồng bồ rang hay đầm đo ban tất cất tha cất vô nâng đồng bây thơ xuân ca nát đồng bây chàng đồng tiêu xuân cắt tôi cho ở lời đó cứ lúc tiêu lưu thật cung được trên sẽ cái chú đồng nâng chỉ xa thiên nát có đôi chuyện tôi đó là nhà thơ mùa tháng để bỏ nâng ở rừng đi chân sẽ cái chú đồng nâng nên làm sao đồng này sẽ cái đây chú đồng nâng đó nhà thơ trọc chân thạch trong xuân ca áp áo cất tê tu cảm rất là vô vì trong cai sập chiên hạt hai đầm bay cùng oi từ lụa tơ này à tây chuồn này xây khay lụa tơ ngày cao nhom đang vô đây với sơn nọ tê thì chuồn nó kia cùng à ấp lui hai tinh mà lô pi lô tơ kia nó ở cái hạt hà từ tu thọ bạc chân nhom xong piêu niêm chặt thì ngày đang to tơ niệm tinh từng lai ná cứ bạ sơn tơ rôm trăm cất vô lui mà ao nhom sơn thì pro tha cất tinh đây thì nhom cất ao lui tinh tôi chân hai cất vô từ lụa hai kê tha mà nước dân kê tha tha thơ nông ẩn xa gác vì ẩn trời nè bởi dân bà ca trông hôn mùi tầm mũ tư dân miên và mang liền ưu tiêu hoa sang sập liền rư hoành phê liền rư mùi tập đọc chiêng liền ao thai đầy kì sân ban dân vô mà ạ vì vua hai bởi sân à dân tân ao thai đầy kì o dân vô mà ạ vì vua hai tha dân để trông trời ảnh mình mấy nè nè ảnh cứ phục họ đo ạ tệ thì chôn cao tiết nè hai mọt hàng à lâu nick nhom trên tweet này ban nhà tây thì chuẩn để tây thì quan nó ban thiện luôn tha on à nó đầy phân lộ thì tiêu ly ông ấy thế nừng nè nhom thua mà cục luôn nè nó chia mà rồi hạt ta này ai xa nừng hay nừng ai thưa cầm sắt à lâu nhom cầm sắt răng nó cục nhom ắt tên thua đôi xa tay quạt mình tên ao lui nhom ắt tên nhom tập bờ mờ sai phần là sai tập bên này khoáng vô rô lui mình khơi nhở anh dân ta đo mà liên bài sập mớ nè cất chơi nhở mà liên bài sập mớ nè nè rồi nè bà lâu thiếu lấy tha anh lấy đi cùng phong tề rip chom thì tìm thì đặc biệt bình đăng ta mà hiện bên tivi bọc luôn thà ta cả đặc biệt bình đăng nó cứ trao bị bọt ấy khác nhom mình tới trao bị bọt ấy đây và tìm mua nhom trao quát trên sai up miền lôi tí phí cất ạc cổ rốc kích sân giá cắt kích cho mùi khóc để quạt bán phương kích sân giá lớn để cất thả rạp rộng tinh tổng ọt hay là lớp bài chỉ quạt thư kích sân giá mùi nhóm hay cất ạc cổ rốc chứng miền lộ mương giữa ván nâng cứ mê thử vi sát ao cất để phơi cho bạc nâng ao cất bằng phư tha chất bờ sân tha mình cổ rốc ta mà nì hay là bấy phơ thở ấy ná hay bờ lộ tha mình đồng văn ạc ra mình tinh hay là bấy ban lộ phật mẹ đầy lớn nâng ấy bởi từ tu scroll thôi ấy nè đồng văn asara miên ta đọc phẩm phần hạt ta tê nè đồng văn pi nè hai đồng văn ban từ c đã nè mương từ văn lục ban văn công từ tơ tha sinh nhé tương phung khổng thủng chàng nè bà chào vị bọn ấy chưa nhóm ấp miên chào vị bọn ấy còn là tha nhóm trong ao quật nâng tì mũi ao cật
ក្របកាក់កិច្ចអារឿងចេញសាច់ឲ្យបានមានលុយនឹងក៏អត់លុយនឹងគឺបើសិនជាឯងចេញសាច់ច្បាស់ឯងទូលខុសតែបាត់ហ្នឹងឯងច្បាស់គេអ្នកយកទោសគាត់ណាអ្នកយកទោសគាត់ទៅទេខ្ញុំវាមិនអាចយកទោសគាត់ដោយសារតែខ្ញុំនឹងវាមិនមែនជាអ្នកច្បាស់ហ្នឹងចាខ្ញុំអ្នករ៉ូស៊ីខ្ញុំសុំតែអ្វីគឺផ្លូវល្អនឹងគឺសុំមួយគឺខ្ញុំសូមឲ្យគាត់គោរពប្រកាសកិច្ចរបស់ខ្លួនដែលខ្លួនរកស៊ីជាមួយខ្ញុំខ្ញុំរកស៊ី32ឆ្នាំហើយតាំងពីខ្ញុំក្មេងរហូតដល់ចាស់ហ្នឹងគឺគេធ្វើកិច្ចសន្យាគេគោរពទាំងអស់គ្នាបើសិនណាជាគាត់អត់គោរពអញ្ចឹងវាចាក់ពីគេហៅថាច្បាប់វាមានន័យថាគាត់ប្រព្រឹត្តខុសនឹងច្បាប់ណាហើយលោកមេធាវីមឿងសវណ្ណក៏គាត់ឃើញហើយក៏គាត់មិនថាកូនចៅគាត់នេះខ្ញុំដើម្បីឲ្យគាត់មើលណែឲ្យកូនចៅគាត់ឬមួយក៏ឲ្យខាងទូសុភឿតឲ្យគាត់គោរពតាមកັບកិច្ចគាត់ផងតាមការប៉ັດនឹងខ្ញុំអ្នកលក់អ្នករ៉ូស៊ីខ្ញុំអត់ចង់ថាអ្វីដែលលក់ហើយចង់បានមកវិញទេខ្ញុំចង់បានទៅលុយទេក៏ប៉ុន្តែគាត់អត់មានផ្ដល់លុយឲ្យខ្ញុំខ្ញុំចេះតែទូរស័ព្ទហៅគាត់ឆាតទៅគាត់អីអីគាត់ហើយគាត់មិនឆ្លើយពីខ្ញុំនិយាយឡើងថាខ្ញុំចេញដីអត់គ្រប់ឯងនិយាយឡើងបរិហាថាខ្ញុំនឹងលក់ដីអាញាធោអសរាអត់មានដីអត់មានអីវារឿងភាពអយុត្តិធម៌ចំពោះខ្ញុំនេះខ្ញុំទទួលយកបានដោយសារតែគាត់ចេះតែលៀបពណ៌ខ្ញុំមួយថ្ងៃហ្នឹងបានខ្ញុំឲ្យសារព័ត៌មានឃើញថាកុំលៀបពើលីអមអេងលីអមអេងធ្វើច្បាប់នេះត្រឹមត្រូវគោរពតាមកັບកិច្ចខ្លួនអស់ហើយតែឲ្យគាត់នឹងគោរពបែរជាគាត់អត់គោរពហើយចេញសាយអត់លុយចឹងចាខ្ញុំសូមឲ្យតាគាត់នឹងយកតលុយមកឲ្យខ្ញុំបែរជាគាត់មិនយកហើយគាត់ចង់ប្រមាថប្តឹងខ្ញុំវិញខ្ញុំថាអញ្ជើញចុះបើខ្ញុំមានកិច្ចសន្យាហើយខ្ញុំមានគ្រប់បែបយ៉ាងអញ្ចឹងបើប្តឹងខ្ញុំលោកឯងមានតែកិច្ចនឹងថាច្បាប់ស្អីហ្នឹងហ្នឹងហើយខ្ញុំក៏សុំសំណងពោឲ្យផ្លូវច្បាប់ណែនាំគាត់ហើយណែនាំគាត់ឲ្យគាត់គោរពប្រកាសកិច្ចច្បាប់ហើយនឹងណែនាំគាត់ដើម្បីកុំឲ្យគាត់គេហៅថារោសីអ្វីឲ្យត្រង់កុំឲ្យចេះតែភូកុហកឲ្យលៀពួរខ្ញុំបើគាត់យកលុយមកឲ្យដាក់លើតុភ្លាមគឺខ្ញុំអូខេមនុស្សខ្ញុំរស់ស៊ីចង់បានលុយខ្ញុំអត់មានទៅចង់បានឯណានេះធ្វើច្បាប់ឲ្យគាត់អស់ហើយរឿងអីខ្ញុំចង់បានអីមិនយកលុយអញ្ចឹងណាហើយឈ្មោះគាត់អស់ហើយហ្នឹងទោះតែមិនយកលុយទៅខាងខ្ញុំប្រឹងឲ្យគាត់ផ្ដិតមេដៃមកឲ្យខ្ញុំវិញបើគាត់អត់មានលុយឲ្យខ្ញុំចាអញ្ចឹងអាញាធោគ្រប់ជើងថ្នាក់គាត់ឃើញហើយបើនេះឈ្មោះលុយបញ្ញាហើយសូមឲ្យលុយបញ្ញានឹងផ្ដិតមេដៃឲ្យខ្ញុំវិញបើអត់មានលុយណាចាហើយខ្ញុំក៏មិនមែនថាទៅយកទៅអូដំណើគាត់ទេខ្ញុំសុំឲ្យគាត់យកទៅលុយឲ្យខ្ញុំទេណាហើយអារឿងចេញសាយអត់លុយនោះផ្លូវច្បាប់គេអ្នកយកទៅគាត់អានោះជារឿងផ្លូវច្បាប់តែចំណែកខ្ញុំគឺខ្ញុំសុំទៅលុយទេខ្ញុំមកជាតិជីវិតណែគេហៅថាមកជីវិតនេះខ្ញុំរស់ស៊ីខ្ញុំចង់បានក្តីសុខហើយក៏ចង់បានថាអ្វីជាត្រឹករបស់ខ្ញុំខ្ញុំត្រូវយកមកវិញបើសិនគាត់អត់លុយទេសុំយកដីមកវិញឲ្យគាត់ផ្ដិតមេដៃនេះដីនេះត្រឡប់មកឲ្យនាងខ្ញុំវិញចាហើយសូមឲ្យគាត់នឹងលុយដែល720,000គឺខ្ញុំរត់ការនឹងវាអស់ហើយអាទៅទុកជាសាបាត់បងហើយចាអានឹងខ្ញុំផនខ្ញុំកិច្ចសន្យាមួយគាត់118ហັບតែឲ្យរឺលោកខាងនេះជាមួយគាត់គឺរឿងផ្សេងទៀតឥឡូវសូមសួរគាត់ទៅចាអញ្ចឹងរឿងនេះវាបើសិនជាបែងទីតែនិយាយផែពីមិនអស់ទេប៉ុន្តែខ្ញុំចង់និយាយថាគាត់ទិញបានតែដំណាក់កាលទី1ណាបងដំណាក់កាលទី1ក៏បងដំណាក់កាលទី1ហ្នឹងมันបានពេញដំណាក់កាលទី2มันបានពេញដំណាក់កាលទី3มันបានពេញដំណាក់កាលទី4និងទី5អញ្ចឹងគាត់មិនពេញចោលបណ្ដោយចុះកិច្ចសន្យាការទិញលក់5ដំណាក់កាលនៅឯណាហើយអាដំណាក់កាលទី1ហ្នឹងបងមិនតាន់គ្រប់ផងទៅថ្ងៃនេះលើសថ្ងៃខ្ញុំធ្វើសំណងពតាមរយៈមេធាវីម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតថាសូមឲ្យគ្រប់កិច្ចសន្យាសូមឲ្យប្រកួតប្រាក់វិញរហូតដល់ទៅខ្ញុំសូមនៃការចេញពីតុលាការខេត្តសៀមរាបទៀតបង្ខំបង្កប់បញ្ជាឲ្យទូសុភឿននឹងបងលុយមានលេខាបង្កប់បញ្ជាមកទៀតបាទនៅតែអត់ប្រងបងទៀតធ្វើមិនដឹងមកមើងងាយចង់ស្បនិយាយចង់ទៅគាត់ថាគិតថារបៀបថាសម្រោបយកមកគាត់ថាមិនបងលុយឲ្យគាត់ឲ្យធ្វើអីឲ្យកើតទេហើយនេះតុលាការនេះតុលាការខេត្តសៀមរាបសាលលេខាបង្កប់បញ្ជាថាទូសុភឿនត្រូវតែបងលុយគឺមានច្បាប់មានមេត្រាយត្រឹមត្រូវណាបាទមើលឥឡូវបងសូមជួយជួយមើលគឺបង្កប់បញ្ជាថាឥឡូវនេះទូសុភឿនគួរតែបងលុយអត់កិច្ចសន្យាទិញលើកទី2ទី3ក៏អត់មានទី4ទី5ក៏អត់មាន
ជូនដំណឹងតាមរយៈមេធាវីយ៉ាងច្រើនឲ្យគ្រប់កិច្ចសន្យាឯកសារមួយច្បាប់នេះមួយសមីនេះគាត់ទៅធ្វើការជាមួយគាត់មិនព្រមចរចាឲ្យក៏មិនប្រងនិយាយដែររហូតគាត់ទៅចេញក្បាលអាក្រុមការងារខ្ញុំអស់ហលីទៀតនៅតខ្ញុំម្នាក់ឯងទៀតឲ្យត្រង់បាទចឹងន័យថាខ្ញុំដាច់ខាតជាមួយទូសុភឿនឲ្យគ្រប់កិច្ចសន្យាមិនគ្រប់កិច្ចសន្យាអ្នកឯងត្រូវទទួលខុសត្រូវជាមួយខ្ញុំផ្លូវច្បាប់បាទដំណាក់កាលនេះពោលសិផាគ្មានពាក្យចរចាមួយទូសុភឿនទេនិយាយឲ្យត្រង់ហ្មងបាទសូមសំណូមពរដល់អតិថិជនលោកទាំងអស់ឲ្យបានជ្រាបថាមុននឹងទិញដីក្រុមហ៊ុនអង្គរឡាយនៅខេត្តសៀមរាបគួរតែឲ្យមានឯកសារច្បាស់លាស់ហើយឯកសារដែលខ្ញុំជូនគាត់92ហិកតានឹងគាត់មិនទាន់ឲ្យលូខ្ញុំទេហ្នឹងហើយសូមឲ្យដែលទិញហ្នឹងគឺផ្អាកឲ្យលូគាត់ដើម្បីឲ្យគាត់ហ្នឹងយកលុយមកឆောင်းខ្ញុំសិនហ្នឹងទាំងទិញទៅកុំឲ្យតិចជាងទាំងឡាយទិញដីអត់មានដីដល់ថ្ងៃក្រោយខ្ញុំប្តឹងផ្ដាល់យកដីមកវិញទៅខ្ញុំតែទឹកភ្នែកជូតក្បាលចង្គង់អូខេល្អហើយពូខ្ញុំនិខិតសៀមរាបខ្ញុំត្រង់ណាខ្ញុំអត់ចង់បានថាអ្វីរឿងរ៉ាវទេមកឆាក់ជីវិតខ្ញុំប៉ុន្តែវាអកុសលអីរឿងផ្ទូនផ្ទូនមកលើខ្ញុំទោះតែខ្ញុំមានដីប៉ុណ្ណាលក់ឲ្យហើយមានចេញសាយអត់លុយប៉ុណ្ណាអាញាធោគេថាខ្ញុំនឹងជាស្រីមួយនិយាយមិនប៉ិតតែខ្ញុំនិយាយតែខ្ញុំអត់ប៉ិតទេប៉ុន្តែឲ្យសារព័ត៌មានជួយមើលឲ្យឆ្លោះបញ្ចាំងប៉ិតឬមិនប៉ិតឥឡូវខ្ញុំចង់សួរសិននេះសារព័ត៌មាននេះសាយនេះប៉ិតក៏អត់ឥឡូវនិយាយថាសាយនេះគិតសញ្ញាប៉ិតក៏អត់សាយមែនទេសាយនេះសាយនេះសាយមែនទេលេងលេងទៅអត់មើលច្បាស់អត់គិតមើលសិនកុំឲ្យខ្ញុំភូតទៅតែនិយាយចាលោកសារព័ត៌មានមើលតែសញ្ញាគាត់ឲ្យសាយនឹងត្រឹមត្រូវអត់កុំឲ្យថាខ្ញុំប៉ិតចាចាចាណែសាយនឹងគឺសាយច្បាស់កត់ទញេឥឡូវទៅបើកលុយអត់បានចាបានណាលើមើលមើលចាក់ស្ដាយមើលឃើញចាក់ស្ដាយអត់គ្នាទេបើនិយាយតែមួយចាហើយនេះទៀតនេះកុំអោយថាខ្ញុំចេះតែមិនចេះតែនិយាយយកឯកសារខ្លីខ្លីមកបំងបង្ហាញទេចាហើយសុំឆ្លាស់បញ្ចាំងទៀតគាត់ធ្វើកិច្ចសន្យានេះហើយគាត់ទទួលស្គាល់ថាដីតំបន់អសរា2គាត់យកមកជា10ហិកតាគឺ3ដុល្លារនេះសូមឲ្យបញ្ចាំងនេះឲ្យច្បាស់កុំឲ្យថាខ្ញុំពុកកុហកបាទគណៈកម្មការឬមួយពុកកុហកអតិថិជនឬមួយភូតកុហកណែសារព័ត៌មានអីឲ្យសារព័ត៌មានឃើញច្បាស់ហើយអានឹងស៊ីងតមងណាចាហើយមេដៃគាត់នេះច្បាស់លាស់ណាស់នេះគឺខាងក្រៅនេះហើយមានលោកមេធាវីមឿងសវណ្ណទៀតហ្នឹងណែចាអញ្ចឹងសុំសនំពោមួយដល់អស់លោកដែលជាអាជ្ញាធរគ្រប់ជាន់ថ្នាក់ហ្នឹងសុំលោកទូសុភឿនហ្នឹងគាត់ចេញឯកសារអ្វីគឺដីហ្នឹងមិនទាន់ឲ្យលុយខ្ញុំអស់ខ្ញុំសុំសនំពោថាសុំផ្អាកគាត់សិនដើម្បីឲ្យគាត់យកលុយមកសងខ្ញុំចាកុំឲ្យគាត់ចេះតាដើរលៀតពួរខ្ញុំថាខ្ញុំនឹងអត់មានដីគ្រប់ចុះបើអត់មានដីគ្រប់អាញាធោគ្រប់ជិនថាមិនចេញច្បាប់ឲ្យយើងទេហើយខ្ញុំអត់បោកមើលសិតតែគ្រប់អស់ហើយហ្នឹងហើយបងពាន់រូបទៀតនេះសិតតែឈ្មោះគាត់ទាំងអស់ចាហើយបើសិនណាជិតសូមឲ្យគាត់ថាមកយកលុយមកទូទាត់ឲ្យខ្ញុំបើមិនឲ្យលុយទេគឺឲ្យគាត់ផ្ដាច់មិនដែរស្គាល់ឲ្យខ្ញុំវិញដើម្បីខ្ញុំរត់មកឈ្មោះខ្ញុំវិញចាហើយខ្ញុំក៏យកមកអភិវឌ្ឍដើម្បីរំរឿងដល់ជួយរំលែកដល់ប្រជាពលរដ្ឋមានការងារធ្វើនៅខេត្តសៀមរាបយើងដែរហើយកុំឲ្យទុកអាដីទំនាស់ហ្នឹងវារ៉ាំរ៉ៃអញ្ចឹងវាធ្វើខាតបង់នឹងខ្ញុំព្រោះខ្ញុំអ្នករស់ស៊ីត្រូវការគេហៅថាកំណើនកើនទី1ហើយឲ្យមានប្រជាពលរដ្ឋមានការងារធ្វើកើនទៀតហើយក៏ខ្ញុំក៏ទីបេះបាទអរលោកលោកស្រីអ្នកនាងកញ្ញាបានស្ដាប់បទសម្ភាសន៍លោកជំទាវលីអងអេងនិងលោកស៊ីផាផូស៊ីផាដែលជាអ្នកទិញជាអ្នកលក់ដីឲ្យទៅក្រុមហ៊ុនអង្គរឡែនដែលមានឈ្មោះលោកទុសភឿនបាទលុយបញ្ញាញ៉ែមសទ្ធានិងងិនវុតផងដែរហើយអ្វីដែលលោកស្រីនិងលោកស៊ីផាដែលគាត់បង្ហាញវីដេអូ
មានផកតាំងតាំងពីអត់មានសាច់មានសាច់ហើយអត់បើកលុយបានគេហៅថាសាច់ស្អុយបាទមានដីកាមានកិច្ចសន្យាព្រមព្រៀងគ្នាហើយបែរទៅជាមិនធ្វើទៅតាមកិច្ចសន្យាបាទអញ្ចឹងត្រឡប់មកវិញចាំមើលវគ្គបន្តខ្ញុំនឹងចាក់ផ្សាយដែលក្រុមការងារទូទៅអនឡាញ TNM ដែលដឹកនាំដោយខ្ញុំបាទរួមជាមួយនឹងលោកកតុងជានិពន្ធនាយកទៅធ្វើបទសម្ភាសន៍និងកញ្ញាមួយណារ៉ានៅឯបន្តិចទៀតប៉ុន្តែមុននឹងបញ្ចប់បន្តិចទៀតនេះក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីគឺ T-Best ដែលឧបត្ថម្ភកម្មវិធីដល់ក្នុងកម្មវិធីពិសេសនេះជាបន្ទាប់សូមឲ្យលោកកតុងអធិប្បាយបញ្ចប់ដើម្បីចូលវគ្គមួយទៀតបាទបាទលោកស្រីប្រិមិត្តទូរទស្សន៍ជនទើបតែបានស្ដាប់ហើយនៅអ្វីដែលជាកិច្ចសម្ភារទាំងស្រុងហើយនឹងអ្វីដែលជាការបញ្ជាក់អះអាងរបស់លោកជំទាវលីអ៊ុំអេងក៏ដូចជាលោកពោសិផាបាទដែលបានបញ្ជាក់តទៅនឹងករណីនៃការលក់ទិញដីប្រមាណជា223ហិកតាដែលស្ថិតនៅក្នុងភូមិសណ្ដាយឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីខេត្តសៀមរាបហើយនៅក្នុងការទិញលក់នោះគឺសុទ្ធតែមានកិច្ចសន្យាដែលផ្ដិតមេដៃនឹងទទួលស្គាល់ព្រមទាំងមានការប្រឋិតត្រាហត្ថលេខារបស់មេធាវីទៀតផងដែលអំណះអំណាងតទៅទៅនឹងការទិញលក់នេះគឺតទៅទៅនឹងភាពបន្ទាញបន្ទងគ្នាហើយនឹងអ្វីដែលជាការអះអាងនោះគឺជាការអះអាងមួយដែលផ្អែកទៅលើឯកសារនិងផុសតាងជាក់ស្ដែងដែលមាននៅក្នុងដៃរបស់តំណាងភាគីម្ចាស់ដីក៏ប៉ុន្តែយ៉ាងណាក៏ដោយភាគីអ្នកដែលបានទិញក៏បានបញ្ជាក់ផងដែរនៅក្នុងកិច្ចសម្ភាសរបស់ក្រុមការងារទូទាត់ TNM ដែលនឹងត្រូវចាក់ផ្សាយនៅពេលក្រោយហើយសូមជម្រាបអលលោកស្រីបញ្ជាក់បន្ថែមផងដែរថាតកតងទៅនឹងករណីដែលចម្រងចម្រាស់គ្នានេះគឺអ្នកលក់បានបញ្ជាក់ថាអ្នកដែលបានទិញគឺឲ្យលុយមិនគ្រប់ហើយអ្នកដែលបានទិញបញ្ជាក់ថាមិនមែនឲ្យលុយមិនគ្រប់ទេគឺដីមិនគ្រប់ហើយម្ចាស់ដីបានបញ្ជាក់ថាវាស់ហើយវាស់ទៀតគឺដីគ្រប់ចំនួនបាទហើយម្ចាស់ដែលបានទិញនោះបានបញ្ជាក់ថាដីគ្រប់ចំនួនក៏ប៉ុន្តែគឺមានមួយចំណែកប្រមាណជា16ទៅ17ហិកតាគឺជាដីដែលគ្រប់គ្រងដោយអាញាធរអប្សរាដែលរឿងនេះហើយមិនត្រូវបានដោះស្រាយរួចរាល់នោះទេនឹងត្រូវការឲ្យមានជាកិច្ចសម្របសម្រួលឬជំនួបរវាងភាគីទាំងសងខាងដើម្បីឈានទៅដល់ដំណោះស្រាយណាមួយក្នុងនោះគឺ TNM នឹងតាមដាននៅរាល់ព័ត៌មាននិងបញ្ហាតកតោនឹងទំនាស់វិវាទបន្ទុះប្រទៀងគ្នារវាងភាគីទាំងពីរជាបន្តទៀតហើយក៏អរគុណផងដែរសម្រាប់ការឧបត្ថម្ភកម្មវិធីផ្ដាច់មុខគឺ TBS បាទឆ្ងាញ់ណាស់កូន T-Best Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អឆ្ងាញ់ណាស់កូន T-Best